ាទសូមជម្រាបសួរដល់បងប្អូនអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានហើយសូមជម្រាបសួរដល់បងប្អូនដែលជាកម្មករកម្មការនេះហើយបងប្អូនស្ត្រីទូទាំងប្រទេសជាតិកម្ពុជាដែលមានការងារធ្វើទាំងអស់គ្នាហើយជាពិសេសគឺបងប្អូនដែលកំពុងតែបម្រើការងារនៅតាមបណ្ដាស្ថាប័ននេះពិសេសគឺអង្គការស្ថាប័នក៏ដូចជាតាមក្រុមហ៊ុននានានៅក្នុងរាជធានីភ្នំពេញក៏ដូចជាតាមបណ្ដាខេត្តផ្សេងៗបាទហើយថ្ងៃនេះផងដែរខ្ញុំបាទទូធាដែលជាមន្ត្រីសម្រាប់ជំនួយផ្នែកប្រព័ន្ធផ្សព្វផ្សាយនៅអង្គការសង្ត្រាល់នឹងលើកយកអំពីប្រធានតកតងជាមួយនឹងសវត្ថភាពស្ត្រីដែលធ្វើការនៅរាជធានីភ្នំពេញក៏ដូចជានៅទូទាំងប្រទេសកម្ពុជាហើយថ្ងៃនេះវាគ្មិនពិសេសផងដែរគឺកញ្ញាឈឹមស៊ីធរកញ្ញាឈឹមស៊ីធរគឺជាប្រធានសហជីពទ្រតรงសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagawal បាទហើយកញ្ញាមានបទពិសោធន៍ជាច្រើនតកតងជាមួយនឹងស្ត្រីហើយជាពិសេសគឺកំពីស្ត្រីអ្នកដូចគ្នានៅក្នុងការងារអ្នកជាពិសេសគឺនៅក្នុង Nagawal ទាំងដល់បាទជំរាបសួរកញ្ញាបាទសុខសប្បាយទេឬយ៉ាងម៉េចដែរសុខសប្បាយក៏ហៀងរវល់បន្តិចហើយការងារហាក់បីដូចជាមានញឹកអីធម្មតាអញ្ចឹងណាអីបាទអរគុណច្រើនសម្រាប់ពេលវេលាដ៏មានតម្លៃដែលបានចូលរួមនៅក្នុងកម្មវិធីនៃការសុបផ្សាយតាក់ទងជាមួយនឹងស្វត្ថភាពស្ត្រីនៅកញ្ញាចង់សួរកញ្ញាថាមួយបន្តអញ្ចឹងណាជាពិសេសគឺសវត្ថភាពរបស់ស្ត្រីនៅកន្លែងការងារតើស្ថានភាពជាក់ស្ដែងបច្ចុប្បន្នហ្នឹងតើវាយ៉ាងម៉េចដែរហើយតាមអ្វីដែលកញ្ញាធ្លាប់ដឹងធ្លាប់ឮពីមុនមកហើយនឹងពេលបច្ចុប្បន្នចាដបងសូមជម្រាបសួរដល់ទស្សនិកជនទាំងអស់ដែលបានតាមមើលកម្មវិធីឡាយរបស់ Central ដបងខ្ញុំសូមឆ្លើយតបនឹងសំណួររបស់ពិធីករទៅនឹងសុខភាពហើយនឹងរបស់ស្ត្រីនៅកន្លែងការងារជាទូទៅសិនយើងឃើញថាស្ថានភាពសម្រាប់យើងឃើញរបស់ខ្ញុំគឺអត់សូវល្អទេវាអាចនិយាយបានថាជារូបភាពអាក្រក់ច្រើនជាពិសេសស្ត្រីដែលធ្វើការនៅក្នុងវិស័យសេវាកម្មសន្តាគារហើយនឹងកាស៊ីណូអញ្ចឹងរូបភាពអាក្រក់ទាំងនោះវាឃើញថាការបៀតបៀនរូបរាងកាយទាំងពាក្យសម្ដីអស់ហ្នឹងវាដូចជាមើលអត់ឃើញបាទដូចជា invisible ហ៎ព្រោះវាដូចលាក់ចិត្តឈឹងហ្មងមានតែគេដឹងពីកិច្ចការទាំងអស់នៅរឿងទាំងអស់ហ្នឹងប៉ុន្តែតាមពិតវាកើតឡើងរាល់វាកើតឡើងរាល់ថ្ងៃទៅលើស្ត្រីដែលធ្វើការនៅក្នុងវិស័យទាំងអស់ហ្នឹងហើយរឿងដែលធ្វើឲ្យវាមើលមិនឃើញហើយ invisible នឹងទៀតហ្នឹងគឺស្ត្រីខ្លួនឯងគាត់អត់ដឹងថាហ្នឹងជាការបៀតបៀនអាហ្នឹងជាអំពើហិង្សាលើបាទលើជាអ្វីដែលធ្វើឲ្យវា invisible ពីលើអចេតនារបស់ក្រុមហ៊ុនក្នុងការដោះស្រាយបញ្ហាហិង្សាលើស្ត្រីហើយនឹងការពៀសស្វាត់ភាពរបស់គាត់នៅកន្លែងការងារហ្នឹងបាទហ្នឹងខ្ញុំជាទូទៅខ្ញុំមើលឃើញអញ្ចឹងបាទចុះបើសិនតែយើងជាក់ស្ដែងដែលកញ្ញាធ្លាប់ជួបហើយធ្លាប់បានដោះស្រាយជូនដល់បងប្អូនដែលជាស្ត្រីនៅក្នុងការងារអញ្ចឹងណាដោយសារកញ្ញាជាអ្នកដែលធ្វើការងារផ្នែកសិទ្ធិលទ្រទ្រង់សិទ្ធិការងារឯកជនផ្សេងតើអាហ្នឹងធ្លាប់ជួបប្រទះប្រហែលកាលណីដែរក៏ឡងមកហើយធ្លាប់បានដោះស្រាយជូនពួកគាត់ដូចនេះខ្លះបាទខ្ញុំនិយាយពីបបិសោតទៅកន្លែងការងាររបស់នេះខ្ញុំផ្ទាល់ដែលសារនេះខ្ញុំមកពីខាងវិស័យស្ថាគារហើយនឹងកាស៊ីណូវើជាកន្លែងមួយដែលល្បីហើយគេឲ្យស្គាល់ច្រើនហើយយើងមានខេសច្រើនស្គាល់អសិស្សច្បាស់ដែរបាទមានយើងមានខេសច្រើនហើយខេសខ្លះគឺធ្ងន់ធ្ងរដែរករណីខ្លះគឺធ្ងន់ធ្ងរដែរជាពិសេសគឺអង្គសាទាំងពាក្យសម្ដីហើយពាក្យខ្លះឈានដល់ physical បាទគាត់ប្រើដៃប្រើជើងហ្មងពីសំណាក់ភៀវពីសំណាក់ភៀវដែលទៅលេងល្បែងហើយពេលដែលភៀវចាញ់ភៀវខឹងអញ្ចឹង
ក្រុមហ៊ុនតែងតែព្យាយាមបញ្យលទៅបុគ្គលិកឲ្យបុគ្គលិកនឹងកុំឲ្យតវ៉ាកុំឲ្យនិយាយរឿងនឹងដោយសារយើងជាអត់ផុតទេតែសារយើងធ្វើការនៅកន្លែងហ្នឹងបាទបាទអញ្ចឹងគេចាប់ដើមគេធ្វើគេបដិសផ្នែកគំនិតមួយទៅឲ្យកម្មករឲ្យបុគ្គលិកនឹងកុំឲ្យនិយាយរឿងនឹងព្រោះការងាររបស់យើងធ្វើមិនបើវាត្រូវជួបអញ្ចឹងបាទប៉ុន្តែតាមពិតក្រុមហ៊ុនគឺត្រូវមានទួនាទីការពារហើយនឹងដោះស្រាយបញ្ហានឹងឲ្យគាត់បាទបាទចា៎ហើយមួយទៀតតាក់ទងជាមួយនឹងការធ្វើទុកផ្នែករាងកាយថាបាទធ្វើបាបផ្នែករាងកាយហើយនឹងផ្លូវចិត្តឲ្យយើងចាប់អារម្មណ៍ដូចនឹងតើករណីនឹងតែងតែកើតមានទេនៅក្នុងកំឡុងពេលនៃការងារជាពិសេសនៅក្នុងដំណាក់កាលវល់ទៅដល់គឺអាចបញ្ជាក់ករណីមួយមួយវាកើតឡើងញឹកញាប់ដែរបាទហើយទាំងដោយសារយើងមានសមាជិកច្រើនមាននៅមានខាងតែអញ្ចឹងខាងកាស៊ីណូជាញឹកញាប់គឺទទួលរងពីភ្ញៀវហើយបើខាងបុគ្គលិកខាងអូតែជាពិសេសអ្នករៀបចំបន្ទប់ហ្នឹងគឺគាត់ត្រូវធ្វើការធ្ងន់ដោយរៀបចំត្រូវសម្អាតបន្ទប់14បន្ទប់ក្នុងមួយថ្ងៃហើយក្នុងរយៈពេល8ម៉ោងហ្នឹងភាគច្រើនគាត់ធ្វើអត់ហើយទេតែអញ្ចឹងទៅគាត់ត្រូវធ្វើលើសម៉ោងហើយម៉ោងដែលគាត់ធ្វើលើសហ្នឹងគឺមិនត្រឹមតែម៉ោងបន្ថែមម៉ោងទេ OT ឬទេដែលថាហេតុផលរបស់គេយើងអត់គ្រប់ credit របស់គេបាទ14បន្ទប់ហ្នឹងបាទជាការពិតដោយសារនៅក្នុងសេវាកំសាន្តក៏ដូចជាសេវាផ្នែករៀបចំបន្ទប់អញ្ចឹងណាក្នុងករណីហ្នឹងថាធ្លាប់មានភ្ញៀវឬក៏នយោជកឬតកែហ្នឹងធ្លាប់ធ្វើបាបទេដូចជាការចាប់បំលោភបំពានអីផ្សេងៗបើសិនជាពាក់ព័ន្ធជាមួយនឹងបុគ្គលិកដែលធ្វើការនៅក្នុងផ្នែកកាស៊ីណូបាទគឺភាគច្រើនយើងទទួលរងពាក្យសម្ដីបាទការជេរប្រមាថពេលខ្លះជាភាសាលេបខាយបៀនហើយបើសិនជាបុគ្គលិករបស់យើងនៅខាងផ្នែករៀបបន្ទប់ភាគអ្វីដែលយើងទទួលបានព័ត៌មានពីគាត់ហ្នឹងគឺភាគច្រើនគឺទៅពេលដែលគាត់បើកទ្វារបន្ទប់ទៅមានភ្ញៀវខ្លះគាត់អាក្រាតកាយពួកគាត់ឬស្លៀកកៅអីមិនសូវសមរម្យអីចឹងណាអានឹងករណីធ្លាប់ជួបច្រើនចាចាមានករណីច្រើនហើយចុះបើសិនជាក្នុងករណីមួយឧទាហរណ៍ថារយៈពេលស្អែកហ្នឹងគឺថ្ងៃពិសេសណាដូចជាបងប្អូនយុវជនភាគច្រើនស្ត្រីហ្នឹងគឺគាត់ពេញចិត្តជាមួយនឹង Valentine Day បុណ្យនេះក្តីស្រឡាញ់អញ្ចឹងណាអញ្ចឹងបើសិនជាក្នុងករណីដែលមានបុណ្យអញ្ចឹងគេកើតឡើងហើយភាគច្រើនស្ត្រីហ្នឹងគាត់តែចង់ពីម្ចាស់ឬក៏តកែឬក៏ភ្ញៀវឯពិសេសហើយមួយចំនួនធំហ្នឹងគឺភាគច្រើនគាត់ដែលគាត់ប្រើវិធីសាស្ត្រផ្សេងៗដើម្បីលុំលោកដើម្បីបានជាឱកាសដើម្បីបានឡេបខាយជាមួយនឹងបងប្អូនដែលជាស្ត្រីអ្នកធ្វើការងារអញ្ចឹងណាតែកញ្ញាយល់ឃើញយ៉ាងណាដែរចំពោះបញ្ហាហ្នឹងបើសិនជាមានការប្រើវិធីសាស្ត្រផ្សេងប៉ុន្តែប្រើទំនោរបែបជាសេចក្តីស្រឡាញ់អញ្ចឹងណាហើយជាជួនកាលឬក៏ជាកដូពិសេសសម្រាប់ពួកគាត់ករណីហ្នឹងតើកញ្ញាគួរតែហាមឃាត់យ៉ាងម៉េចក៏គួរតែផ្ដល់ជាអនុសាសន៍ដល់អ្នកដែរអ្នកធ្វើការងារតាមក្រុមហ៊ុនក៏ដូចជាអ្នកការងារយ៉ាងណាខ្លះដើម្បីឲ្យមានសុខភាពអូខេពាក់ព័ន្ធធានវត្តថ្ងៃនេះក្តីស្រឡាញ់ខ្ញុំសូមមិនប្រើពាក្យថាហាមឃាត់ឬក៏ទេប៉ុន្តែវាប៉ះពាល់បើសិនជាស្ត្រីយើងពេញបញ្ហាចាទទួលយកការជាកដោជាអីអស់ហ្នឹងពីភ្ញៀវឬក៏ពីប្រធានផ្នែកឬក៏មិត្តរួមការងារយើងវាជាសិទ្ធិរបស់យើងទទួលចិត្តយើងទទួលយកចុះប៉ុន្តែបើសិនជាយើងមិនសុខចិត្តហ្នឹងវាទៅជារឿងបៀតបៀនហើយយើងមិនសុខចិត្តតែយើងត្រូវធ្វើម៉េចហើយបើយើងគិតថាវាជាការបៀតបៀនយើងត្រូវប្រយ័ត្ន
នេះជាគំនិតយោបល់ហើយណាយើងត្រូវប្រយ័ត្នដែរព្រោះដោយសារនៅក្នុងថ្ងៃហ្នឹងស្ត្រីភាគច្រើនគាត់ចូលចិត្តផ្អែមល្ហែមគាត់ចូលចិត្តការយកចិត្តយកថ្លើមអញ្ចឹងពេលខ្លះដល់ពេលគេដឹងពីចិត្តយើងថាយើងចង់បានអញ្ចឹងគេឆ្លៀតឱកាសបាទអញ្ចឹងសម្រាប់ខ្ញុំបងប្អូនស្រីស្រីយើងសុំគិតពីគោលម្ដងនៃការឲ្យកដូហ្នឹងបាទបើសិនជាខ្ញុំបញ្ជាក់នោះទៀតបើយើងពេញចិត្តអត់បញ្ហាតែបើយើងតែយើងត្រូវប្រយ័ត្នថាយើងគួរតែពេញចិត្តអត់បាទអាហ្នឹងគឺជារឿងមួយដែលខាងបរិបរោះក៏ដូចជាខាងនយោជកណាយន្តការហ្នឹងក៏ឆ្លៀតឱកាសអាចដោយសារអ្នកធ្វើការងារតាមស្ថាគារអីមួយចំនួនគាត់មានសម្រាប់អីសំរុំដែរអញ្ចឹងវាអាចជាឱកាសឆ្លៀតអញ្ចឹងហើយបានជាយើងចង់សបស្រាយថាអាហ្នឹងជាឱកាសមួយដែលយើងត្រូវប្រុងប្រយ័ត្នហើយតើយើងគួរពិចារណាមុននឹងគួរពិចារណាយ៉ាងណាខ្លះដើម្បីទទួលនៅកដោហ្នឹងថាកដោហ្នឹងជាកដោជាលក្ខណៈជាក្រុមការងារជា team work យ៉ាងណាអញ្ចឹងណាហើយមួយទៀតចង់សួរតទៅជាមួយនឹងនេះអាថ្ងៃពិសេសមួយទៀតណាដោយសារកលែងការងារភិជ្ជរនៅទូទាំងប្រទេសជាតិកម្ពុជាគឺគេអបអរសាទរជាមួយនឹងបុណ្យនេះក្តីស្រឡាញ់ចំពោះកញ្ញាផ្ទាល់តើកញ្ញាយល់ឃើញយ៉ាងណាដែរចំពោះយ៉ាងជារួមជាទូទៅមិនមែនសម្រាប់តែក្នុងការធ្វើនេះបាទជាទូទៅខ្ញុំឃើញភិជ្ជរយុវជនចូលរួមច្រើននៅក្នុងថ្ងៃនៃក្តីស្រឡាញ់ហ្នឹងប៉ុន្តែតាមពិតបើនៅស្រុកគេបើតាមខ្ញុំដឹងគេមិនមែនចូលរួមតែយុវជនទេគេចូលរួមគ្រប់វ័យហើយក៏មិនមែនជាថ្ងៃមួយដែលតាមមួយថ្ងៃដែលយើងត្រូវបង្ហាញក្តីស្រឡាញ់ហ្នឹងហើយភាគច្រើននៅស្រុកយើងភាគច្រើនយុវជនក៏គិតថាបង្ហាញក្តីស្រឡាញ់ចំពោះក្តីស្នេហាឬថាគាត់ស្រឡាញ់ណាគេម្នាក់ចឹងប៉ុន្តែអត់សូវមានណាគេនិយាយពីក្តីស្រឡាញ់ចំពោះបងប្អូនចំពោះក្រុមគ្រួសារចំពោះពុកម្ដាយបាទអស់ហ្នឹងចឹងយើងគួរគិតឡើងវិញដែរពីអត្ថន័យនៃថ្ងៃនៃក្តីស្រឡាញ់ហ្នឹងចឹងដល់ពេលបើសិនយើងយល់អត្ថន័យរបស់វាអត់ច្បាស់ចឹងការដែលយើងចូលរួមសិល្បៈនេះវាក៏អត់ច្បាស់តាមនឹងបាទបាទងាកមកវិស័យការងារយើងវិញចឹងណាដោយសារអានឹងវាដល់4កំភៈវាជារឿងសំខាន់មួយដែរប៉ុន្តែបើសិននិយាយពីសុខភាពការងារស្ត្រីភាគច្រើនគាត់ច្រើនតែបើយើងតាមដឹងព័ត៌មានគឺភាគច្រើនគាត់ចាញ់បោកខាងម្ដាយជើខាង supervisor របស់គាត់ណាដោយសារ supervisor គាត់មានសិទ្ធិសម្រេចឯក្នុងការងារអានឹងតើកញ្ញាមានយោបល់យ៉ាងណាចំពោះបញ្ហាហ្នឹងគូតែ approach យ៉ាងម៉េចដើម្បីឲ្យគាត់ហ្នឹងកុំឲ្យវាចាញ់បោក manager ឬក៏ supervisor ឬក៏តកែខ្លួនឯងសម្រាប់ខ្ញុំដំបូងស្ត្រីត្រូវឆ្លាតខ្លួនឯងហើយគិតបាទគិតថាតើផ្កាហ្នឹងកដោហ្នឹងមានមនោអីគេបាទយើងអាចជួយគាត់បានក្រៅពីខ្លួនគាត់ដំណាក់កាលដំបូងប៉ុន្តែបើសិនជាមិនអាចការពារខ្លួនឯងបានហើយធ្លាក់ចូលទៅក្នុងការបៀតបៀនឬក៏ចាញ់បោកណាមកនិយាយថាចាញ់បោកសុំក្លាហានហើយលើករឿងហ្នឹងមកសហជីពមកតំណាងរបស់យើងនៅកន្លែងការងារយើងដើម្បីឲ្យសហជីពមានឱកាសក្នុងការស្វែងរកដំណោះស្រាយដើម្បីកុំឲ្យរឿងហ្នឹងវាកើតឡើងទៅលើអ្នកដទៃទៀតបាទអញ្ចឹងបើមិនយើងជួបបញ្ហាសុំក្លាហានក្នុងការលើកឡើងហើយកុំខ្មាស់ក្នុងការលើកឡើងបាទអរគុណច្រើនកញ្ញាដែលចាប់អារម្មណ៍តាក់ទងជាមួយនឹងអាធិវិនៃក្តីស្រឡាញ់អានឹងយើងការពារនិយាយការពារដើម្បីឲ្យបងប្អូនស្ត្រីហ្នឹងគាត់អាចមានសុខភាពផងដែរពីព្រោះថាវាពេលខ្លះវាជាការយកជក់មួយចំនួនគាត់មានចេតនាដើម្បីជាការលួងលោមដល់បងប្អូនរបស់គ្នាអញ្ចឹងណាជាស្ត្រីអញ្ចឹងយើងត្រូវការពារហើយមួយទៀតខ្ញុំចង់បន្ថែមតាក់ទងជាមួយនឹងគេហៅចំណុចនេះ invisible ដែលយើងមិនអាចឃើញណាខាងសារលើស្ត្រីក្នុងកម្លាំងការងារអាករណីហ្នឹងបើសិនជាបទពិសោធន៍ផ្ទាល់របស់កញ្ញាតើធ្លាប់ជួបប្រហែលករណីដែរជួបផ្ទាល់ណាសម្រាប់ខ្ញុំផ្ទាល់បាទជួបផ្ទាល់ធ្លាប់ជួបទេ
អឺឆ្លប់ជួបមិនតិចដងប្រហែលទេជាជាពាក្យសម្ដីលេបខាយពីភ្ញៀវបាទដែលថាអឺអូខេគេមើលមកថាយើងគេថាយើងស្អាតគេថាយើងអីអញ្ចឹងជាសម្ដីលេបខាយជាការឆ្លើយតបរបស់ខ្ញុំអឺខ្ញុំនៅស្ងៀមអត់ត្រឹមតែអរគុណគុំព្យាយាមបន្តគុំព្យាយាមបន្តសាច់រឿងដែលគេអានេះជាចំណុចចាប់ផ្ដើមដល់ពេលដែលគេទៅសារគេឲ្យយើងអញ្ចឹងអានឹងទី1ទី2បើសិនជាមកក្នុងរបៀបហឹង្សាជាការជេរប្រមាថឬក៏ជាការមើងងាយអីអស់ហ្នឹងអឺសូមបើសិនជាយើងអាចនិយាយការពារខ្លួនឯងបានយើងអាច defend ខ្លួនឯងបានយើងនិយាយតែបើមិនអាចទេសូមអឺសូម refer ទៅមេយើងបាទសូម refer ទៅមេយើងហើយអឺបើសិនជាមេអត់មានវិធានការអីទៀតសូមមករកសហជីពបាទអញ្ចឹងបានន័យថានៅក្នុងកំឡុងពេលនៃការងារនេះវាមានករណីដែលយើងមើលមិនឃើញច្រើនតាមរយៈការប្រើពាក្យសម្ដីលេបខាយអីផ្សេងផ្សេងអញ្ចឹងណាហើយជាការពិតវានៅក្នុងតំបន់នៃអាតំបន់បនបាយហ្នឹងគឺវាច្រើនវាគេអត់ផុតអីមិនអញ្ចឹងហ្នឹងហើយត្រូវមិនត្រូវក៏គេអាចចាត់យើងថាវាជាស្ថិតនៅក្នុងអត្ថិភាពនៃការ judgment របស់គេអញ្ចឹងណាហើយមួយទៀតខ្ញុំចង់បញ្ជាក់តទៅជាមួយនឹងវិស័យដែលថាសហជីពរបស់កញ្ញាគឺតទៅជាមួយនឹងអាទូទុំសិទ្ធិការងារអីផ្សេងផ្សេងអញ្ចឹងណាហើយការងារមួយចំនួននៅក្នុងកំឡុងពេលនៃការងាររបស់ស្ត្រីហ្នឹងតើមានការបណ្ដឹងចេញពីនយោជកអីទេហើយករណីទាំងអស់ហ្នឹងតើវាជាករណីដែលធ្លាប់កើតឡើងប្រហែលករណីដែរអឺពាក់ព័ន្ធនឹងតាក់ទងជាមួយនឹងការងារដែលកំឡុងពេលនៃការងារហើយមានការប្រហិង្សាដោយការមិនលក្ខណៈថាបៀតបៀនស្ត្រីហ្នឹងហើយប៉ុន្តែស្ត្រីហ្នឹងគាត់តវ៉ាចំពោះដើម្បីបានទទួលសិទ្ធិរបស់គាត់ហ្នឹងតើហ្នឹងក៏មានករណីធ្លាប់បណ្ដឹងចេញទេអឺកន្លែងហ្នឹងនៅណាកាវអត់ដែរមានអត់ដែរមានទេចាអត់ដែរមានករណីបណ្ដឹងចេញអឺយើងទទួលបានដំណោះស្រាយតិចបាទរហូតដល់រឿងខ្លះដល់ពេលដែលវាធ្ងន់ធ្ងរខ្លាំងពេកតោះតែយើងពេលខ្លះគឺអឺមិនជាគំរាមទេប៉ុន្តែយើងប្រាប់ក្រុមហ៊ុនថាបើសិនតែមិនបើសិននៅតែមិនព្រមធ្វើអ្វីម្យ៉ាងយើងនឹងសបស្រាយអញ្ចឹងចង់អញ្ចឹងក្រុមហ៊ុនត្រូវខូចឈ្មោះបាទហើយមួយទៀតតទៅជាមួយនឹងរបៀបនៃប្រាក់ឈ្នួលរបស់ស្ត្រីហើយផ្សេងផ្សេងហ្នឹងតើកម្រិតនៃប្រាក់ឈ្នួលតើវាមានកម្រិតគ្នាមួយបរិបទទេបើថាកន្លែងផ្សេងគេមានកម្រិតអញ្ចឹងណាហ្នឹងហើយតាហ្នឹងកញ្ញាធ្លាប់បានឃើញធ្លាប់លើកឡើងទេបញ្ហាទាំងហ្នឹងអឺយើងកន្លែងហ្នឹង Nagawal អត់វត្តបានល្អសម្រាប់ស្ត្រីហើយនិងបរិបទគឺប្រាក់ខែស្មើគ្នាស្មើគ្នាចាអត់មានអត់មានកម្រិតខុសគ្នាទូនីតិដូចគ្នាទំនួលខុសត្រូវការងារដូចគ្នាគឺប្រាក់ខែស្មើគ្នាអត់មានសម្ពាធទៅលើស្ត្រីថាអ្នកឯងគួរតែបានប្រាក់ខែតិចជាងបរិបទអីចឹងអត់ដែរមានបាទអានឹងជារឿងមួយដែលសំខាន់ដែរហើយហើយមួយទៀតចុះបើសិនជាក្នុងករណីថ្ងៃណាមួយដែលក្រុមហ៊ុន Nagawal ហ្នឹងឬក៏នយោជកដែលជា supervisor ទៅពីលើយើងអញ្ចឹងណាគាត់ធ្វើបាបទុកទុំម្នេញតើកញ្ញាមានអន្តរាគមន៍ហើយមានយោបល់យ៉ាងណាដើម្បីឲ្យពួកគាត់ហ្នឹងអាចឈានដល់មានការដោះស្រាយវិធីសាស្ត្រនៃការដោះស្រាយអឺមតាមពិតទៅរងថ្ងៃហ្នឹងមិនមែនអត់ទេមានចាមានហើយហើយយើងព្យាយាមដោះស្រាយផ្ទៃក្នុងឲ្យអស់លទ្ធភាពបាទហើយបើសិនជាមិនអាចនៅបើសិនតែនៅតែមិនអាចដោះស្រាយបានទៀតវាអាចថាយើងមានជាយុទ្ធនាការបាទសັບសាយអំពី invisible violence invisible pain នឹងឲ្យវា visible អញ្ចឹងដល់ដំណាក់កាលនឹងចំអញ្ចឹងក្រុមហ៊ុនត្រូវរកដំណោះស្រាយឲ្យយើងបាទជាការពិតណាបើសិនជាក្នុងករណីនេះវាត្រូវចាំបាច់ដោះស្រាយអីបើសម្រាប់ដោះស្រាយលោកស្រីកញ្ញាដែលជាប្រធានសហជីពស្រាប់ជាអ្នកដោះស្រាយជួចាឲ្យធ្លាប់មានពឹងពាក់មេធាវីដែលរឿងវាក្តៅហើយខ្លាំងហើយធ្លាប់មានពឹងពាក់មេធាវីវិការដើម្បីជួយអន្តរាគមន៍ចឹងណាអឺយើងអត់មានករណីធ្ងន់ធ្ងរដល់ថ្នាក់ទៅរកមេធាវីបាទចា
ជារួមបើសិនជាជីវវត្តរបស់កញ្ញាផ្ទាល់ណាជាទស្សនៈយល់ឃើញនៅក្នុងប្រជាជាតិកម្ពុជាយើងយើងគិតថាវាសិទ្ធិការងារវាប្រហាក់ប្រហែលគ្នាប៉ុន្តែសម្រាប់ការយល់ឃើញរបស់កញ្ញាផ្ទាល់ថាសិទ្ធិការងាររបស់ស្ត្រីដូចជាសុខភាពរបស់ស្ត្រីនៅកន្លែងការងារហ្នឹងតើវាមានហានិភ័យខ្ពស់ទេនៅពេលបច្ចុប្បន្ននេះខ្ញុំគិតថាសិទ្ធិការងារហើយនឹងបែបសុខភាពហានិភ័យសម្រាប់ស្ត្រីបាទខ្ពស់ជាងបុរសចាដោយសារគាត់អាចបញ្ជាក់ថាដោយសារគាត់ជា target គាត់ជាគោដៅដោយសារគាត់ស្អាតគោដៅដោយសារគាត់ទន់ខ្សោយគាត់អត់មានកម្លាំងតបតល់វិញបានហើយនឹងមូលហេតុហ្នឹងឯងបានជាកន្លែងខ្លះរើសតែស្រីឯងបាទព្រោះបុគ្គលិកប្រុសគេមានកម្លាំងតបតល់វិញបានច្រើនបាទចាក់ស្អីដូចនៅកន្លែងខ្ញុំអញ្ចឹងពាក្យច្រើនស្រីអញ្ចឹងសម្រាប់ខ្ញុំមើលរួមជារួមគឺឱកាសរបស់គាត់ហើយនឹងសុខភាពរបស់គាត់នឹងគឺ at risk ខ្លាំងបាទប៉ុន្តែជាក់ស្ដែងដូចស្ត្រីខ្លះនៅតាមស្ថាប័នមួយចំនួនស្ត្រីគាត់មានឱកាសរៀនសូត្របានច្រើនជាងបុរសឆ្ងាយណាស់ប៉ុន្តែខ្លះគេបានទៅនៅទៅមានការរួមគ្រោះចឹងទៅខ្ញុំអត់មានតួលេខច្បាស់លាស់ណាបាទបាទបាទប៉ុន្តែជាទូទៅស្ត្រីភាគតិចទេតែមានឱកាសទទួលបានការអប់រំច្រើនបាទប៉ុន្តែកន្លែងខ្លះហ្នឹងគឺមានអញ្ចឹងប៉ុន្តែនៅតែមានបញ្ហារំលោភសិទ្ធិតែកញ្ញាយល់ឃើញយ៉ាងណានៅកន្លែងដែលមានស្ត្រីទទួលបានការអប់រំខ្ពស់ហើយនៅតែមានអូโอเคករណីនេះក្នុងករណីនេះខ្ញុំគិតថាវាមកពីផ្នែកគំនិតសង្គមបាទហើយនឹងជាពិសេសខាងបុរសបាទជារឿងដែលសោកស្ដាយហើយជារឿងដែលម៉ាស់នៅពេលដែលបុរសដែលទទួលបានការអប់រំហើយមានឱកាសខ្ពស់ជាងស្ត្រីហើយគាត់មើលងាយហើយនឹងបៀតបៀនស្ត្រីនឹងដោយសារផ្នែកគំនិតសង្គមយើងនឹងគឺផ្ដល់ឱកាសច្រើនឲ្យបរោះក្នុងការបៀតបៀនហើយបន្ទោសស្ត្រីច្រើនទៅពេលដែលស្ត្រីខ្លួនឯងគាត់កំពុងតែរងគ្រោះហើយត្រូវបានសង្គមត្រូវបានផ្នែកគំនិតសង្គមនឹងរោហេតុផលបន្ទោសគាត់ទៀតឧទាហរណ៍ដូចជាគាត់ដែលថាគាត់ស្លៀកពាក់ខ្លីដែលថាគាត់បរហាញសាច់ប៉ុន្តែតែប៉ុណ្្នឹងជាសិទ្ធិរបស់ក្នុងការស្លៀកពាក់របស់គាត់តើបាទចា៎តើចំពោះបញ្ហាទាំងអស់ហ្នឹងដែលខ្ញុំចង់សួរទៅកញ្ញាតទៀតថាតើហ្នឹងតើបើសិនជាកញ្ញាក្នុងនាមជាប្រធានសហជីពតើគួរធ្វើយ៉ាងណាបន្តដើម្បីបន្ថែមយន្តការឲ្យមានការមានភាពប្រសើរឡើងចំពោះការងារអូស្ត្រីទោះបីជាស្ត្រីខ្លះដូចយើងបានលើកឡើងថាគាត់មានគេហៅថាចំណេះដឹងខ្ពស់ពូហើយប៉ុន្តែនៅតែមានបញ្ហាប្រឈមដែរវាអញ្ចឹងណាចា៎បាទសម្រាប់នាងខ្ញុំផ្ទាល់គឺយើងកិច្ចការរបស់យើងដវោផុតគឺយើងធ្វើការផ្សព្វផ្សាយទៅសមាជិកយើងជាស្ត្រីបាទឲ្យគាត់ដឹងថាអានឹងគឺជាការបៀតបៀនហើយអានឹងគឺជាហិង្សាមកលើគាត់ហើយដវោឲ្យគាត់ដឹងសិនថាអានឹងជាការបៀតបៀនអានឹងជាហិង្សាបន្ទាប់មកឲ្យគាត់ខ្លាំងក្នុងការលើកយកបញ្ហានោះមកនិយាយហើយបន្ទាប់មកទៀតយើងអាចរៀបចំជាសំណើជាការចរចាជាមួយក្រុមហ៊ុនដើម្បីឲ្យមានកំណត់នីតិវិធីច្បាស់លាស់នៅពេលដែលភ្ញៀវឬក៏អ្នកណាម្នាក់ manager អីនឹងធ្វើទុកបុកម្នងឬក៏បៀតបៀនគាត់អីហ្នឹងយើងត្រូវមានគោលការណ៍ច្បាស់លាស់ក្នុងការចាត់វិធានការហើយបន្ទាប់មកទៀតបុរសដែលជាសមាជិកហ្នឹងក៏យើងនឹងផ្លាស់ប្ដូរផ្នត់គំនិតឲ្យនឹងផ្សព្វផ្សាយបច្ចុប្បន្នទៅគាត់ពីបញ្ហាហ្នឹងឲ្យគាត់ដឹងបាទអញ្ចឹងវិធីសាស្ត្រដែលអាចធ្វើឲ្យជោគជ័យតាអានឹងថាបជ្រាបអញ្ចឹងណាវិធីសាស្ត្រជោគជ័យតើគួរធ្វើយ៉ាងណាខ្លះតាមទៅអានឹង
ងគ្រាន់តែជាការបញ្ជ្រាបទេមិនជាវិធីសាស្ត្រមួយដែលជាយន្តការជាចម្បងអញ្ចឹងណាតើគួរតែមានដំណាក់ខ្លះចូលរួមដើម្បីឲ្យយន្តការហ្នឹងហើយវិធីសាស្ត្រដើម្បីបានជោគជ័យសម្រាប់សវត្ថិភាពស្ត្រីកន្លងមកនិយាយពីបបផ្សោតកន្លងមកបាទដំបូងបើខ្ញុំនិយាយពីនៅក្នុងកម្រិតទឹកក្នុងសហគមន៍នៅកន្លែងកាងារបាទយើងត្រូវធ្វើម៉េចបង្កើតឲ្យមាន policy ឬក៏ច្បាប់ដើម្បីឆ្លើយតបទៅនឹងអំពើហិង្សាទាំងអស់ហ្នឹងការបៀតបៀនទាំងអស់ហ្នឹងនឹងនៅក្នុងក្រុមហ៊ុនហើយតាមដានត្រួតពិនិត្យចូលរួមឲ្យវិសកម្មតើតើច្បាប់ហ្នឹងបានអនុវត្តឬក៏អត់បង្កើតច្បាប់បង្កើត policy ហើយយើងត្រូវតាមដានទៀតតើវាអនុវត្តឬក៏អត់បាទនឹងសម្រាប់នៅក្នុងកន្លែងការងាររបស់យើងផ្ទាល់បើយើងនិយាយពីនៅខាងក្រៅពីសង្គមគឺត្រូវពឹងផ្អែកលើអាជ្ញាធរបាទអានឹងជារឿងដែលសំខាន់គឺបើតាមអ្វីដែលកញ្ញាលើកឡើងមកគឺត្រូវមានភាគីផ្សេងដូចជាខាងនយោជកដូចគ្នាខាងតកែក្រុមហ៊ុនវិស័យឯកជនខាងសហជីពផ្ទាល់ហើយក៏ដូចជាខាងអាជ្ញាធរមូលដ្ឋានអញ្ចឹងណាអានឹងជារឿងដែលសំខាន់បំផុតបាទដោយសារពេលវេលាក៏យើងខិតជិតមកដល់ហើយអញ្ចឹងណាដោយសារយើងផ្សាយតែកន្លះម៉ោងទេហើយឥឡូវលើសប្រហែលជា10នាទីកញ្ញាជាយោបល់ចុងក្រោយដែលយើងត្រូវបង្ហាញថាស្ត្រីនៅកន្លែងការងារមានសុវត្ថិភាពអញ្ចឹងណាជាយោបល់ចុងក្រោយតើកញ្ញាមានអនុសាសន៍យ៉ាងណាផ្ដាយផ្ដាំដល់ស្ត្រីទាំងអស់ទូទាំងប្រទេសមិនត្រឹមតែនៅក្នុងក្រុមហ៊ុន Naga World ទេគឺទាំងវិស័យកាត់ដេរវិស័យអេផ្សេងៗវិស័យការងារអីចោលដាក់ទ្រពឬក៏វិស័យអេផ្សេងៗអញ្ចឹងណាតើកញ្ញាផ្ដល់ជាគួរទៅផ្ដល់យោបល់អនុសាសន៍យ៉ាងណាខ្លះដល់ពួកគាត់អូខេសម្រាប់នាងខ្ញុំផ្ទាល់ចំពោះស្ត្រីយើងគួរតែឈប់នៅស្ងៀមចាប់ផ្ដើមនិយាយឲ្យគេឮឲ្យគេដឹងពីការបៀតបៀនពីអំពើហិង្សាដែលយើងទទួលរងពួកគាត់ដែលយើងនៅស្ងៀមនឹងវាបានលើកទឹកចិត្តឲ្យអ្នកដែលប្រព្រឹត្តនឹងកាន់តែបានចិត្តអានឹងទី1ទី2សុំទៅជូនទៅបរោះយើងនៅពេលដែលមុននឹងយើងធ្វើអ្វីមួយយើងនិយាយឬក៏យើងប្រព្រឹត្តអំពើមួយអ្វីមួយដែលមកបបីទៅលើស្ត្រីសុំគិតថាបើសិនជាស្ត្រីនឹងជាបងប្អូនស្រីយើងជាម្ដាយជាបងស្រីជាប្អូនស្រីជាមិត្តស្រីឬក៏ជាកូនស្រីយើងតើយើងទទួលយកបានទេអញ្ចឹងបើសិនជាយើងទទួលយកបានអូខេណែធ្វើចាស់តែបើទទួលយកបានគួរតែបញ្ឈប់ពីព្រោះស្ត្រីទាំងអស់នឹងទូគាត់ធ្វើការនៅកន្លែងណាក៏ដោយការងាររបស់គាត់គឺសុចរិតគាត់អត់ទទួលគាត់អត់គួរទទួលបានការបៀតបៀនសម្ដីលើកខែឬក៏ហិង្សាទាំងអស់នឹងទេបាទអរគុណច្រើនកញ្ញាស៊ីថោដែលចំណាយពេលវេលាមានតម្លៃហើយក៏សូមថ្លែងអំណរគុណដល់បងប្អូនដែលតាមដានទាំងអស់ផងដែរថាសង្ឃឹមថាវគ្គក្រោយខែក្រោយនេះយើងនឹងចាប់ដើមផ្សាយម្ដងទៀតតទៅជាមួយសវត្ថិភាពស្ត្រីហើយថ្ងៃនេះគឺខ្ញុំថ្លែងអំណរគុណមែនទែនដល់កញ្ញាដែលចំណាយពេលវេលាហើយបាទអរគុណច្រើនហើយយុវសិស្សហ្នឹងគឺកញ្ញាខំឆ្លៀតមកមែនទែននៅពេលវេលាមានញឹកបាទយើងឆ្លៀតពីម៉ោងការងារហើយឆ្លៀតមកដើម្បីចែកចាយពីព័ត៌មានស្ត្រីជាពិសេសគឺសវត្ថិភាពស្ត្រីនៅកន្លែងការងារហើយយើងដឹងស្រាប់ហើយថានៅពេលបច្ចុប្បន្ននេះទោះបីជាស្ត្រីដែលមានចំណេះដឹងខ្ពស់ក៏ដោយក៏នៅតែមានការបៀតបៀនពីសំណាក់បុរសដែលជាកហើនយោជកបាទទោះបីជាគាត់ដឹងពីអំពីសិទ្ធិក៏ដោយប៉ុន្តែចំណុចពិសេសមួយទៀតហ្នឹងគឺដោយសារគាត់ហ្នឹងមានចំណុចពិសេសគឺតាក់ទាញគាត់មានសម្រស់ហើយស្អាតអញ្ចឹងណាអញ្ចឹងបញ្ហាប្រឈមហ្នឹងគឺគិតអត់ផុតទៅគឺមានច្រើនប៉ុន្តែយើងគួរតែចូលរួមទាំងអស់គ្នាជាពិសេសដូចជាកញ្ញាលើកឡើងឲ្យថាស្រាដល់អ្នកពាក់ព័ន្ធទាំងអស់អ្នកធ្វើច្បាប់គោលនយោបាយផ្សេងតាមបណ្ដា
រោងចក្រក្រុមហ៊ុនឬក៏សហគ្រាសផ្សេងៗគួរតែមានកាយុណការដើម្បីការពារសវត្ថិភាពស្ត្រីពីព្រោះថាស្ត្រីគឺមានហានិភ័យខ្ពស់នៅក្នុងកន្លងពេលនៃការងារជាពិសេសគឺបំពេញការងារពីសំណាក់នយោជៈអីផ្សេងៗអញ្ចឹងទេក៏សូមថ្លែងអំណរគុណហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចជួយសារព័ត៌មាននេះដល់បងប្អូនដែលជាស្ត្រីនៅតាមបណ្ដារោងចក្រក៏ដូចជាតាមសហគ្រាសផ្សេងៗហើយជាពិសេសគឺបងប្អូនដែលធ្វើការងារផ្នែកវិស័យការងារហ្នឹងក៏ជួយសារគ្នាបន្តដើម្បីឲ្យព័ត៌មាននេះបានលឺគ្រប់ជ្រុងជ្រោយបាទសូមថ្លែងអំណរគុណហើយចំពោះការតាមដានស្ដាប់ទាំងអស់គ្នាបាទអរគុណច្រើន